ប្រជុំនិទានជីដករឿងមហលកចន្ទលីថ្ងៃមួយព្រះសម្ពុទ្ធបរមគ្រូទ្រង់ស្ថិតនៅជាសុខក្នុងនិរោធសមាបត្តិនៃក្រុងរាជក្រឹសក្នុងពេលជិតភ្លឺព្រះអង្គទ្រង់ប្រមាណមើលនិស្ស័យរបស់សត្វដោយពុទ្ធចក្ខុទ្រង់បានឃើញស្រីចន្ទដៀលចាស់ម្នាក់នៅក្នុងចន្ទដៀលក្រៀមនាក្រុងរាជក្រឹសនោះជាស្រីល្ងងអប្បិតប្រាជ្ញាតាំងតែពីកើតដរាបដល់ចាស់ជរាពុំដែលបានធ្វើកុសលណាមួយឡើយប្រព្រឹត្តធ្វើតែអំពើទុច្ចរិតតែម្យ៉ាងការបាត់ស្លាប់ហើយនឹងធ្លាក់ទៅកើតក្នុងមហានរកពុំខានលុះទ្រង់ជ្រាបដូច្នេះហើយក៏មានប្រតិករណាចំពោះយាយចន្ទដៀលនោះពុនពេកដល់ពេលភ្លឺច្បាស់ឡើងក៏ទ្រង់បាទចៃវរនាំភិក្ខុសង្ឃជាច្រើនអង្គមានព្រះមុខលៀនជាដើមចរចូលទៅបិណ្ឌបាតក្នុងចន្ទដៀលក្រៀមនោះយាយចន្ទដៀលកំពុងតែដើរទប់ខ្លួននឹងឈើច្រត់តាមមាគាព្រះភគវាទ្រង់ឈររាំងផ្លូវពុំឲ្យយាយចន្ទដៀលនោះដើរទៅទីដតីបានឡើយព្រះមុខលៀនបានជ្រាបហេតុដូចនោះហើយក៏ប្រាប់យាយចន្ទដៀលថាណែយាយប្រធាយាយអញ្ជើញទៅណាចូលថ្វាយបង្គំព្រះសម្ពុទ្ធជាបរមគ្រូសិនការដែលបានជួបនឹងព្រះបរមគ្រូនេះប្រសើរពេកណាស់ព្រោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងសពគ្រប់ដោយព្រះអង្គឯងឥតមានគ្រូអាចារ្យណាប្រដៅដាស់តឿនព្រះអង្គឡើយព្រះអង្គមានប្រតិករុណាអាណិតដល់យាយទើបទ្រង់និមន្តមកដើម្បីឲ្យយាយបានសេចក្តីសុខចម្រើនទៅកើតក្នុងឋានសួគ៌ចូលយាយត្រេកអរចំពោះព្រះសម្ពុទ្ធបរមគ្រូចុះយាយចន្ទដៀលលើកដៃឡើងបាំងថ្ងាសអើតមើលព្រះភ័ក្ត្រព្រះសម្ពុទ្ធសេចក្តីជ្រះថ្លាកើតឡើងក៏អង្គុយដាក់ឈើច្រត់ក្បែរខ្លួនហើយថ្វាយបង្គំដោយសេចក្តីជ្រះថ្លាមានពុទ្ធានុសតិជាអារម្មណ៍ព្រះសម្ពុទ្ធទ្រង់ជ្រាបថាយាយចន្ទដៀលនេះអស់អាយុហើយត្រូវស្លាប់ក្នុងពេលឥឡូវនេះការបើស្លាប់ហើយនឹងបានទៅកើតក្នុងឋានតាវតੰពុំខានលុះជ្រាបដូច្នេះហើយក៏និមន្តហួសទៅបិណ្ឌបាតក្នុងស្រុកចន្ទដៀលក្រៀមនោះទៅអាយាយចន្ទដៀលក៏ក្រោកដើរទៅផ្ទះមានចិត្តស្ថិតនៅក្នុងពុទ្ធគុំជាឯកតារម្មណ៍ក្នុងពេលនោះមានមេគោមួយមានកូនខ្ចីបានឃើញព្រះសម្ពុទ្ធនិងព្រះសង្ឃក៏ផ្អើលស្ទុះទៅកាន់យាយចន្ទដៀលនោះស្លាប់ទៅយាយចន្ទដៀលក៏បានទៅកើតក្នុងវិមានកម្ពស់12យោជន៍នាស្ថានតាវតੰទេវលោកសោយទឹកសម្បត្តិជាសុខក្សេមក្សាន្ត